ដងនោះសម្ដេចអង្គអវតារក្សត្រាគង់ក្នុងទីតែនអាសនៈទីបរមសុខសយនាសេនាគង់ជាប់គំនាប់ជាយុះបរិវារលុះគង់បានបន្តិចក៏បែរព្រះភក្ត្រាត្រាស់សួរទៅពិភេខោរាថាអអាណាមើលអ្នកពិភេខោរាព្រះគុណាថ្លៃវិសេសក្រាបទូលអាណាចូលបាចាប់ក្តារគុណគូបូកលេខអតៈទៅមើលថាតើនៅពេលនេះអាសោអន្តចិត្តអាសូរានោះវាកំពុងតែធ្វើការយ៉ាងណាដែរហើយមានកិច្ចកលយ៉ាងណាដែរអ្នកពិភេព្រះគុណាថ្លៃវិសេសសូមក្រាបបង្គំល្អងទូលីព្រះបាទក្នុងគ្រានេះណាសោអន្តចិត្តដែលត្រូវជាក្មួយទូលព្រះបង្គំមិនអាស្រ័យនៅក្នុងនគរលង្កាឡើយក្រាបទូលពេលនេះកំពុងតែស្ថិតនៅក្នុងការតាំងពិធីនៅឯជើងភ្នំសង្ឃរាបុរីដើម្បីសុំសព្រមាសហើយនៅក្នុងគ្រានេះមានតែបាអង្គុតកាលាខ្លួនជាខ្លាឃ្មុំចូលទៅបំផ្លាញពិធីទើបបានណាក្រាបទូលអអអដូច្នោះរឿងរាជហោរាព្រះគុណាថ្លៃវិសេសសំដេចព្រះចក្រីត្រៃមលុបលោកកាអស្ចារ្យស្ដេចកាលបើបានស្ដាប់ពិភេកប្រាយប្រាប់សពប្រការស្រេចកាលណាក៏មានតម្រាស់ត្រាស់ថាមើលមើលអ្នកអង្គុតនៅពីណហើយព្រះគុណាថ្លៃវិសេសអើនេះចូលបាឆាប់រាចេញទៅឯជើងភ្នំសង្ឃរាបុរីទៅដល់កាលណាបាកាលាខ្លួនជាសត្វខ្លាឃ្មុំដើម្បីយកការអំពីអាសោអន្តចិត្តអាសូរាឬទេអ្នកអង្គុតពីណទទួលព្រះរាជបញ្ជាក្រាបទូលដងនោះបាអង្គុតពីនរាលោកទ្រង់គង់គាល់ចិត្តព្រះបាទទាសម្ដេចអង្គអវតារស្រាប់តែមានព្រះរាជអង្ការចំអង្គអាត្មាស្រេចកាលណាក៏វាថយចុះចាអំពីទីគល់ទៅធ្វើការនឹងអាសោអាសុរិយឲ្យបានដូចព្រះដំរាស់ត្រាស់ប្រើ